ឡូវទីឆាមកប្រាប់ពីរបៀបសម្អាតដៃណាពេលអូនចូលបន្ទប់ទឹកចូលបន្ទប់ទឹកអូនបត់ជើងតូចឬក៏បត់ជើងធំក៏ដោយនៅផ្ទះក៏ដោយមុនញ៉ាំបាយឬក៏អីយើងត្រូវលាងសម្អាតដៃត្រូវអត់យ៉ាត្រូវលាងសម្អាតដៃពេលយើងចូលបន្ទប់ទឹកហ្នឹងយើងត្រូវសម្អាតដៃនេះយើងមានអីមានសាប៊ូ OK ដល់ពេលយើងបត់ជើងតូចហើយយើងត្រូវយកសាប៊ូហ្នឹងមកបត់មកលាងដៃណានេះយើងបើកកម្រវាចេះមក OK ហើយកូនចាក់សាប៊ូមកបើមានទឹកកូនមានទឹកទៅកុំសើមដៃហើយវីវីចេះកូនដោះតាមតាមអីគេកូនតាមម្រាមដៃតាមចន្លោះម្រាមដៃពេលយើងលាងសាប៊ូហើយយើងលាងជាមួយអីកូនលាងសម្អាតជាមួយអីចាលាងសម្អាតជាមួយទឹកហើយចាំយើងទៅញ៉ាំញ៉ាំបាយចុះដល់ពេលយើងចូលបន្ទប់ទឹកពេលយើងចេញមកវិញយើងត្រូវលាងអត់ត្រូវលាងអត់ចាលាងដូចអ្នកគ្រូមិញណាពេលយើងចេញពីបន្ទប់ទឹក កូនចាក់សាប៊ូអត់ដូចអ្នកគ្រូមកហើយងាយងាយទៅតាមតាមចន្លោះម្រាមដៃហើយចាំយើងលាងសម្អាតទឹកដល់ពេលយើងចេញមកក្រៅយើងមានកសែងយើងជូតដៃសម្ងួតមួយកសែងចាំយើងចូលថ្នាក់រៀនវិញយល់អត់កូនចា